សម្រាប់ខ្ញុំមានអារម្មណ៍ថាធម្មតាដែរបងវាយើងប៉ះអ្នកខ្លាំងហើយថាយើងមានថាវាប៉ះអ្នកខ្លាំងវាពិបាកយូរហើយបែរមកពួនមកពួនបាត់មួយខែនេះពីរខែមួយខែកន្លះបាទគេផ្សេងផ្សេងពួនទៅវាសម្រាប់យើងលឿនយ៉ាងណាបាទមកពួនទីបានខ្ញុំមានយូរសូនធីបាទបងអូថ្ងៃនេះទៅហាត់ហើយបងបាទលើថាលេងធំទៀតហើយមិនទៀតហើយថ្ងៃទី27 28មកហើយបើពីសាយកបាត់ការពីសាយកបាត់បាទការពីសាយកបាត់ស្ដាច់គ្រុតក៏ការពីសាយកបាត់វៃឆ្នាំសមីការពីសាយកបាត់វៃមួយបងសមីការពីសាយកបាត់វៃមួយបងសមីបាទហើយដឹងដៃគូនៅបងខ្ញុំដឹងហើយបងតែអត់តចំពោះស្ទើរអត់ហ៊ានបែបដែរតែគាត់ធ្លាប់ប៉ះជួមមុខយើងច្រើនអូគេធ្លាប់ប៉ះជាមួយកាកោជួមមុខយើងច្រើនលើថាដៃគូយើងនឹងមកខ្មែរដូចជាមិនទាន់ចាញ់ចាញ់មានចាញ់តើគាត់ថាផ្ដួលខាងយើងច្រើនមានធ្លាប់ប៉ះកាលាគោជាមួយមានចាញ់មានអីដែរបាទអូមានចាញ់មិនឈ្នះមិនស្មើអីហ្នឹងហើយតំណែងដែលនធីឲ្យត្រូវប៉ះមួយកាលាគោជើងខ្លាំងហ្នឹងដឹងក៏នឹងប្រហែលសប្ដាហ៍តាំងពីដើមខែដល់ចុងខែវាចូល4-5សប្ដាហ៍ហើយត្រៀមខ្លួនមិនដែរបងត្រៀមខ្លួនបានល្អមកថាយើងយ៉ាងនេះយ៉ាងបានទទួលការគុណនៅណានេះបងអត់ទទួលការប្រកួតទេមិនដល់ទទួលទេសុខភាពយ៉ាងល្អសុខភាពអត់ស្អីល្អចុះឥឡូវមកបងឥឡូវវាយើងផ្សាយជាមួយចុះមន្ត្រីខ្ញុំឃើញលេខខ្លាយបងមុខបងមុខនេះវានៅជាប់អត់ដល់តន់ទីនៅយើងជាប់យូតែបាត់ឈឺដែរបងវាឈឺដែរអត់វាជាប់នេះឯងអត់ទពលបងឆៅបងប្អូនមើលគាត់ថាស្រួលតែមិនស្រួលទេបងប្អូនអើយអុយលេងសាយវ៉ាន់លេងបោះឆៅទៀតបងមិនលេងបោះឆៅទៀតចុងយ៉ាបោះឆៅទៀតហ៎អាចប្រហើបានគាត់ជំនឿចិត្តអីហ្មងគាត់បរទេសដឹងអបទេជំនឿចិត្តលាក់សិនហើយបងលេងបងឆៅហ្នឹងមើលទៅប្រកួតនៅណានៅស្ថានីយ៍ទីងតាមខេត្តនៅក្រៅស្ថានីយ៍ហ្មងបាទអត់តំណថានៅណាក៏ណាមិននៅស្ថានីយ៍ហ្នឹងនៅតាមជារយច្រើនវាអាចនៅបរិយរុងរឿងអាចនៅកន្លែងណាផ្សេងអញ្ចឹងខ្ញុំដឹងដែរបងអូអូដឹងនៅភ្នំពេញមិនមែននៅខេត្តទេណាបងហើយមិនដែរទីដល់ពេលបងឯងខានប្រកួតរៀងយូរដែរណាបងបាទខានយូរវាមួយខែជាងមួយខែជាងហើយដល់ពេលអញ្ចឹងឥឡូវចាប់ដើមវឹកហាត់រៀងគីឡូរៀងអីមិនដែរបងគីឡូវាឡើងបងហើយប្រកួតដែលត្រៀមហ្នឹងគឺវាយគីឡូប្រហែលដែរគីឡូយើងនិយាយគីឡូហ្នឹងអស់បាទគីឡូ73កន្លះ73កន្លះប្រកួតហ្នឹងមិនធម្មតាទេអញ្ចឹងថ្ងៃហ្នឹងអាចនឹងទុះទៀតហើយបងវាយមកប្រកួតសម្រាប់មួយខែបានអត់ជាមុខតែគាត់ដឹងថាដៃគូបងឯងមិនអន់ទេត្រូវឯងមិនអន់ទេមិនអន់ទេគាត់ជាបើតាមដឹងចុងក្រោយគាត់ផ្ដួលខ្មែរទៀតណាបាទផ្ដួលខ្មែរយើងម្នាក់បងអត់ដែរប៉ះណែប៉ះម្ដងប៉ះម្ដងឯងអូប៉ះម្ដងលទ្ធផលបាច់ប្រាប់ទេបាទអញ្ចឹងដៃគូចាស់អញ្ចឹងគូចាស់អូគាត់ដៃគូចាស់យើងគិតថាជំនួបសងសឹកតែមិនគាត់សងសឹកគេគាត់គេសងសឹកគាត់ហ្នឹងហើយវាអាចមានពីរតើបងប្អូនឆ្ងល់ចាំមើល poster លេចចេញមកទៅបាទនេះយល់យ៉ាងណាដែរចំពោះការជួបជាមួយជើងខ្លាំងរាល់ការប្រកួតបងតែងតែជួបរបស់ពិតរហូតបងមានអារម្មណ៍ហិចសម្រាប់ខ្ញុំមានអារម្មណ៍ថាធម្មតាដែរបងវាយើងប៉ះអ្នកខ្លាំងហើយថាយើងមានថាវាប៉ះអ្នកខ្លាំងវាពិបាកយូរហើយបែរមកពួនបាត់មួយខែនេះពីរខែមួយខែកន្លះបាទគេផ្សេងផ្សេងប្រកួតទៅវាសម្រាប់យើងលឿនយ៉ាងណាបាទប្រកួតទីបានខ្ញុំមានយូរចុះសម្រាប់មកប្រកួតនេះបងដាក់ក្តីរំពឹងប្រហែលភាគរយដល់ខ្លួនឯងសម្រាប់ខ្ញុំអត់មានរំខំទេបងនឹងអវ័យក្តីរំពឹងអត់មានអត់មានទេបងពេលយើងដាក់ក្តីរំពឹងទៅថាខ្ញុំអួតបាទដល់ពេលលើកណេះបាច់មានក្តីរំខំទេយ៉ាងដល់អវ័យដល់ចាំអវ័យបងឡើងទៅដល់ឆ្ងាញ់ហើយអវ័យបាទបាទខ្ញុំថាខ្ញុំអវ័យអីបងថ្ងៃនោះដាក់កម្មវិធីធំចឹងមានកីឡាករផ្សេងទៀតទេបងមានច្រើនមានច្រើនតគូទៀតបាទមានកីឡាយូរថ្ងៃនោះគាត់សម្បាប់អស់មកជុំគ្នាហ្នឹងហើយបងបងឯងមានអីជាចុងក្រោយផ្ដាំទៅแฟนយើងសម្រាប់ថ្ងៃដែលបងឯងប្រកួតណាត្រៀមមិនខ្លះឆ្ងាញ់ភ្នែកមិនខ្លះជួយយើងឡើយខ្ញុំសូមប្រាំថ្ងៃដល់ពុកម៉ែបងអូនបងប្អូនគ្នាទូកីឡាករចាញ់ដូច្នេះសូមពុកម៉ែរីកគុណដើម្បីសម្បត្តិអស់គ្នាអ្នកលើកតែកីឡាករអស់គ្នាបងបីតែកីឡាករម្នាក់អត់ចង់ចាញ់ទេគឺចង់ឈ្នះ
chẳng cho phụ mai bông bọn nó lưng chân tóc nha nằm bay con phai như nguồn thiệt công mê con nằm bay ạ mà gà lạc cổ xong mới tiếp bằng xong mới tiếp lên đó đi lên bó chai lệnh nàng bằng ở toàn năng tiền ok ok bọn con chân ra thì việc lên thì